បានិភ័យហើយបញ្ជូនមន្ត្រីនគរបាលម្នាក់ទៅតុលាការក្រោយយកកំភ្លើងភ្ជាប់ជុងនិងចាប់រំលោភស្ត្រីម្នាក់នៅក្នុងខណ្ឌព្រៃភ្នៅតារីកួរគឺជាមសាវលៀបខ្លួនទីរក់និងកូម៉ានគរបាលព្រំទ័ននៃអត្តការាធាននគរបាលខណ្ឌព្រៃភ្នៅនៅព្រឹកថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2020នេះបានបញ្ជូនជនសងសាយម្នាក់ឈ្មោះខែមវ៉ាន់ឌីអាយុ33ឆ្នាំមុខរបរជានគរបាលជាតិមកកាន់ថ្លាដំបងរាជធានីភ្នំពេញដើម្បីប្រកួតជូនតំណែងអាយុ ការបើកការស៊ើបសួរតាមនីតិវិធីក្នុងសំណុំរឿងដែលជន់រងគ្រោះបានចោតថាបានដកកំភ្លើងជួងនាងឲ្យដោះសម្ពាធបំពាក់រੂចចាប់រំលោភប្រហូតបានសម្្រាច់ហើយព្យាយាមរត់គេចខ្លួនតាមរបាយការណ៍សម្បត្តិការិយាល័យកកាលខណ្ឌប្រៃភ្នៅបានបញ្ជាក់ថាហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង10និង20នាទីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2020នៅចំណុចវិមានស្នះស្នះភូមិកប់ស្រូវតូចសង្កាត់គោករកា ខាងព្រិចភ្នៅរាជធានីភ្នំពេញវត្ថុតាងដកហូតបានរួមមានកំភ្លើងម៉ាករ៉ូឡូលេខ874015ចំនួន1ដើមព្រមកំភ្លើងចំនួន5គ្រាប់រថយន្តម៉ាកកូរ៉េឡាពពណ៌ទឹកប្រាក់ស៊េរី94ផ្លាកលេខភ្នំពេញ 2W4327 1គ្រឿងនិងទូរស័ព្ទ1គ្រឿងជនរងគ្រោះបានបញ្ជាក់ប្រាប់សមត្ថកិច្ចថាមុនពេលកាត់ហេតុជនរងគ្រោះនិងប្តីបានជិះម៉ូតូម៉ាក Honda ចេញពីផ្ទះមកដកក្រៅឈូកនៅចំណុចកាត់ហេតុដល់ ឲ្យប្តីបានឲ្យប្រពួនឆោចាំម៉ូតូ ឲ្យប្តីជាអ្នកចោះទៅដកមួយសន្ទុះក្រោយមកជួនសង្ស័យបានជិះម៉ូតូមកឈរក្បែរលបងរួចបានដើរសំដៅមករកជួនរងគ្រួដល់សួរថាប្តីទៅណាតែជួនរងគ្រួមិនតបនោះទេរួចជួនសង្ស័យក៏ពឹងជួនរងគ្រួឲ្យជួយបងវលក្បាលទូកនៅក្បែរនោះតែជួនរងគ្រួបាក់ដៃហ ਾਇ ក៏ដើរចេញមកក្រៅលបងថ្មក៏ត្រូវជួនសង្ស័យដកកំភ្លើងម៉ាក់រឡូមកវជួងដើមត្រូងបង្ខំឲ្យជួនរងគ្រួដោះសំលៀក រੂចចាប់រំលោភរហូតបានសម្្រាចបេនោះជួនរងគ្រោះក៏ប្រើល្បិចធ្វើជាសំឡេងទូរស័ព្ទជួនសង្ស័យដើម្បីទាក់សម្រាប់តាក់តងគ្នាទៅក្រៅហើយជួនសង្ស័យក៏បានឲ្យលេខទូរស័ព្ទរួចបានដើរទៅយកម៉ូតូជីកិច្ចទៅទីខាងកើតបាត់ក្រោយមកជួនរងគ្រោះបានមកបដិងសម្ដតិកៃបោះគុករការហើយសម្ដតិកៃបានឆាកការជាមួយជួនរងគ្រោះប្រើល្បិចទៅហើយជួនសង្ស័យណាត់ជួបជួនរងគ្រោះម្ដងទៀតនៅចំណុចផ្លូវបេតុងសាផ្លិច ក <cười Four -ALLY> <laughs> <laughs> ាត់ប្រេចភ្នៅលូសជួនសង្ស័យមកដល់ឃើញសមាគមកោព្យាយាមបើករົດយន្តម៉ាកក ොර ឡាស៊េរី94កិច្ចរហូតដល់ចំណុចវិមានឈ្នះឈ្នះក៏ត្រូវបានសមាគមចាប់ខត់ខ្លួនតែម្ដងទៅខ្ញុំបាទកៅរដ្ឋាពីទូលទោះអនឡាញ THNAM OS3world Cambodia Keep up with the power of AI <laughs>